ជំរាបសួរលោកវិចិត្រចា៎ចាប់បច្ចុប្បន្នជំងឺថ្លើមបានកើតឡើងច្រើនខ្លែនមែនទែនចំពោះបណ្ដាជនខ្មែរនៅទៅដល់ទីណាក៏យើងឮសូរនិយាយអំពីបងប្អូនពូមីងមុខមានការជំងឺរលាកថ្លើមដែរតើពេលនេះមានមនុស្សការជំងឺថ្លើមច្រើនឬក៏ដោយសារតែមានមធ្យោបាយឃោសនាការព្យាបាលការតិរិះចម្រើនទើបដំណឹងនេះសាយភាយលឿននឹងគ្រប់ទីកន្លែងដូច្នេះចា៎ ហើយយើងមិនទាន់មានថ្នាំព្យាបាលដូច្នេះយើងក៏ចេះតែថាមិនថាទៅនឹងវាទៅតែបច្ឈមនេះដែលតាមមានវិធីសកម្មភាពសាស្ត្ររីចម្រើនយើងមានវិធីធ្វើរោគវិនិច្ឆ័យនិងមានថ្នាំព្យាបាលហើយនឹងមានការអប់រំផងទីជនយើងគាត់ចេះតែយល់ដឹងទៅគាត់បានទៅមើលឈាមបន្តឈាមដើម្បីរោគខ្លាំងនេះហើយក៏គាត់ក៏ចេះតែឃើញបន្តបន្តទៅតាមពិតជាមានយូរហើយបាទ chà bởi sân chỉ dương thì vậy mọi chủng ngữ toa tại mà đó ta chủng ngữ nó vì chủng ngữ ở liệt lắm chứ chủng ngữ ở vậy ở bạc tới chưa mà chủng ngữ ở liệt lắm ấy cứ mong lắng cứ miền trang là ngày mùa hạn ở liệt lắm luôn sản xuất đại dương cái này dương như vậy chủng ngữ liệt lắm dương chọn thầm lại tôi liệt lắm người xa virus chà. Virus thì virus còn miền trang đặc biệt mà virus nó cứ tại virus đại dương khăn đại dương đó ការជាជំទុកដាក់គឺវារីឆ្លាមបេនោះទេបាទពិសេសថាទៅជំងឺរីឆ្លាមមកនិយាយថារីឆ្លាមអាចមានមូលហេតុច្រើនជាងនឹងមកដោយសារថ្នាំផ្សេងដោយសារស្រាបាទដោយសារមនុស្សការពារយើងថាអេកទីតូតូអ៊ីមមានក៏អាចរីឆ្លាមដែរតែគាត់ថាពាក្យសាមញ្ញគេថាយើងនិយាយថាជំងឺរីឆ្លាមច្រើនសម្រាប់ទៅលើអេកទីវីរ៉ាលហើយអេកទីវីរ៉ានេះច្រើនសម្រាប់ទៅលើអេកទីបេនិងអេកទីផ្សេងនេះហើយដែរវា ជាជំងឺរលាកថ្លើមពីរប្រភេទដែលមានផលវិបាកដែលឲ្យជាកុំប្លីកេសិនច្រើនទៅខាងក្រៅបាទមិនមែនមានន័យថាជំងឺរលាកថ្លើមប្រភេទពីរនេះមានគ្រោះថ្នាក់ជាងគេនោះទេអាចបានអាចចំណុចព្រោះដោយសារវាជាជំងឺថ្លើមពីរប្រភេទនេះអាចឲ្យរ៉ាំរ៉ៃហើយនឹងវាអាចឲ្យទៅជាផលវិបាកទៅខាងក្រៅជាក្រិនថ្លើមនិងមហារីកថ្លើមដូច្នេះវាជាជំងឺទាំងពីរប្រភេទនេះអាចបង្កគ្រោះថ្នាក់ជាងគេបាទក្នុងចំណោម គឺនៅទីទៀតបាទចាស់ថាយើងធ្វើដោយមិនដេចទៅទើបអាចបានដឹងថាយើងមានអាចនៅមានគ្រោះកើតជំងឺរលាកថ្លើមនេះនេះខ្ញុំសួរដូច្នេះពីព្រោះគ្រាប់លឺថាកន្លងមកជំងឺប្រភេទនេះគ្មានផ្ដល់រោគសញ្ញាអ្វីជាក់លាក់ទេបាទបាទជាការពិតណាស់គឺជំងឺរលាកថ្លើមបេនៅពេលនេះគឺមិនមានរោគសញ្ញាអ្វីទេនៅពេលដែលដំណាក់កាលរយៈដំបូងគឺវាមិនមានរោគសញ្ញាអ្វីទេអស់គឺវាគ្មានរោគសញ្ញាដូច្នេះបើយើងមិនបានយល់ដឹងមិនបាន ទៅមើលឈាមដើម្បីធ្វើប៊ីឡង់ទៅសងសេនទេគឺយើងមិនអាចដឹងថាយើងមានជំងឺរលាកថ្លើមបេនោះទេបាទដូច្នេះវាសាច់ជារោគសញ្ញាដូច្នេះហើយដូច្នេះនៅប្រទេសយើងការពីដើមដែរយើងនឹងថាយើងមានជំងឺរលាកថ្លើមបេនោះទេនៅពេលដែលសកម្មចុងក្រោយបាននេះថាសម្ដីដែលមានផលវិបាកឬក៏ថានៅពេលដែលអ្នកជំងឺនឹងគាត់ស្ទាក់ខ្លួនឈឺធ្ងន់ដែល ជាកន្លងឆ្នាំនឹងអារីឆ្នាំបានគាត់ទៅពេទ្យពេលហ្នឹងមិនយើងឃើញថាគាត់មានជំងឺថ្លើមបេនៅពេលនេះតែនៅដំណាក់កាលមុនហ្នឹងប្រហែលជា10ឆ្នាំទៅ20ឆ្នាំខាងមុនដែលគាត់មានបញ្ហាហ្នឹងគឺគាត់នៅដំណាក់កាលរលាកថ្លើមហើយគាត់មិនមានរោគសញ្ញាអ្វីទាំងអស់ដូច្នេះជាជំងឺពីរប្រភេទដែលគ្មានរោគសញ្ញាអ្វីទាំងអស់នៅដំណាក់កាលដំបូងបាទ អញ្ចឹងបាន សេចក្តីថាប្រសិនបើយើងមានសុខភាពមិនល្អមានជំងឺអ្វីមួយហើយយកល្អគួរតែទៅនៅពេលដែលទៅវិភាគឈាមរោគជំងឺអ្វីផ្សេងទៀតនោះគួរតែមើលវិភាគឈាមរលាកថ្លើមជាមួយតែម្ដងបាទបាទជាការប៉ុណ្ណាបាទសូមបីតែយើងមិនមានជំងឺអ្វីធ្ងន់ធ្ងរស្បដោយដូចជាបើយកល្អនៅពេលដែលយើងនៅក្នុងស្រុកយើងគឺយើងគួរតែម្នាក់ៗហ្នឹងត្រូវទៅវិភាគឈាមបាទរាល់យ៉ាងខ្លះហ្នឹងក៏មួយឆ្នាំម្ដង ដើម្បីពិនិត្យមើលថាតើយើងមានជំងឺរលាកថ្លើមមានទេហើយបើមិនមានបាទសិនយើងឬក៏យើងមានអង់ទីកោបាទហើយឬនៅក៏យើងថាអ្នកខ្លះគាត់ឈឺតាំងពីកូនក្មេងពូជមកម្ល៉េះហើយគាត់អាចមានអង់ទីកោធម្មជាតិរួចទៅហើយជាពិសេសជំងឺរលាកថ្លើមដែលប្រដាមកពីយូរីកអេសបេមកមិនចេះនៅពេលដែលនៅក្នុងយើងជាការល្អក្នុងមួយឆ្នាំយើងត្រូវតែឆែកឆេះម្ដងដើម្បីយើងមើលថាតើយើងមានបញ្ហានៅណាឬអត់បាទនេះមកចំពោះជំងឺរលាកថ្លើមទី 1 បាទចាក្រ
bạn cứ nên thế bạn cứ ca là như thế ca bị thiệt chiêm mới có đại diện triệu bài đồng bài thơ đồng sinh nhà đồng bồ bỏ viết là chỉ bị thiệt mới là mình học người cả trang thì khó hay những ai đang bắt tôi tập học thì khó mà chạy lấy nên nếu không số mà chụp đẹp xua ở bàn xì chụp rồi bấm tách ông pi chụp người rồi liệt thà người mới này mối bị bôi dưỡng đang hai thà chụp người liệt thà miền trang tập hết nát hay ở vậy đại dương ban chụp bắt tách trang chứng kế nên nông bắt tay công chia dương ba chụp bón lần đại cứu thân nạn lúc cứ chụp người tập hết bé nâng tập hết xe nhưng khi mình chụp ngón mũi tẹt tông nâng ba nhà hai vị phi chiêm tăng tập hết bé nâng tập hết xe ní khi sát thể miền rộp mề rộp mình thành chắc hay chưa ba ta anh ấy cứ chiều vậy tới nên khi ông trong vô bình tĩnh chưa bạn ca đài rock metal này cứ chia ca mỗi đại kỳ thì nó sẽ xin chụp đơn thành hai tam phân là về những thứ chai chai từ món kê mình rock metal thứ kê thứ tại rung thì mình chai thả sai dương miền làm một việc làm bên đi có xe mình thực tế về những cái con đèn đường chim một hết mình dáng cái gì đó oxygen hàm về s nằm mày mờ chụp được việc làm bé hay cái ai rock ông thì có ông thì hát xe về nằm mày về ก็คือเป็นใช้ถ้าอยู่ในปากบัวอยู่ในบริษัทเคสเซนิฟันจ้ะคือได้ยื่นเข้ากับแท้นมบุ้งนี่ให้บางยื่นให้ดังถ้าอยู่ในบาร์แก้วสกรีนิ่งสกรีนิ่งเทสมาสกรีนิ่งบางยื่นดังยื่นเป็นปากบัวก็คือยื่นดังปากบัวให้บางยื่นเตอร์จะจุกรุ่งจุ่มยื่นบางก็จะจุ่มยื่นนั่นเท่าแต่วิธีมือทำได้ยื่นว่าจะจุ่มยื่นกับเพศ บ่าคลาวนั้นตายังเท่าแต่รอบเมโรดำไปยังชิดตลอดการเชียบ้าหรือว่าอย่างนั้นอันนี้ใช่การได้รอบเมโรนี่คือสำหรับมุ่งในการสมรจัตถาตรีเชียบ้าหรืออย่างนั้นนี่มันจะพูดคลางบุคคลเบ่บ่าการได้ยังรอบเมโรนี่คือดำไปสมรจัตถาคูเชียบ้าเนาะมันเชียบ้ามันแมนมันในถ้าเอาแต่เนี่ยมีจงเงือเรียกคลาวเท่าแต่เชียบ้าแต่สรองนู่นเองบ่ามันเป็นบ่าตัวยังเท่าแต่ชิบุคคลดำไปยังนาตายังเป็นนั่นแต่เชียบ้าในการที่จะใช้คือท่านนั้นเลยกระตาดอกตีเซนเกตกลาง
cứ phải giữ mẹ chủ người và sân chơi mẹ chưa thực tế cái đó làm bên nick nơi nơi mẹ đã giúp cầu đọc phần mấy năm chưa thực tế cứ mình toàn chỉ miền bảy hà vậy về về còn tại miền miền ruộng là không chiếm còn đây làm mình toàn miền bảy hà mà chưa thực tế được sáng kê nơi cầu mình dùng mấy năm sáng cứ cái cũng lo năng chiếm mà nè nơi này cả này bị xe lại cái tàu chiếm mà cả này thực tế cái mình toàn chiếm mà thì cái trạng con ແລະប្រវត្តិអតីតភាពរបស់អ្នកជំងឺនឹងទៀតបើសិនជាអ្នកជំងឺនឹងបាទគាត់មានអាយុក្មេងបណ្ដោយផងផងតែបើសិនជាគាត់មានឪពុកម្ដាយអ្នកដែលសញ្ញាជិតជិតបាទដែលមានមហារីកធំបាទពេលនឹងគឺយើងត្រូវកត់សម្គាល់ពីពួកនេះគឺជាfactor de risk មួយដែលបញ្ជាក់ដែលកពុះពេទ្យថាយើងត្រូវពិចារណាប្រុងប្រយ័ត្នខ្ពស់ ដែលយើងអាចជួយការអាចចាប់បានជាបាទបើកថាមិនមានដល់បាទចាកត្តាទី3គឺចំនួនមានរោគដែរកថាតើមានរោគមានច្រើនឬក៏តិចជាទូទៅខ្លាំងប្រភេទ B វាអាចមានមានរោគពីរោគ1ឬទេអត់ដឹងណាស់ដល់រោគលៀនបាទអញ្ចឹងបើតើអ្នកជំងឺមានបានមានរោគតិចបាទក្រោមក្រោមពន់ទេពេលហ្នឹងគឺការព្យាបាលគឺមិនមិនបន្តអាចចាប់បានទេដែលនៅកាលនេះពិសេសបាទ ហើយបើទៅពីពលមានមានរោគច្រើនអាហ្នឹងគឺគួរថាមានច្រើនបាទចា៎ហើយកត្តាបាទកត្តាទី4មួយទៀតគឺកត្តាទៅលើប្រង់ឡាមីណាបាទប្រង់ឡាមីណាគឺជាប្រភេទអង់ស៊ីមយ៉ាងដែលបញ្ចេញឡើងដោយថ្លើមហ្នឹងនៅពេលដែលមានរលាកបើសិនជាប្រង់ឡាមីណាចាប់កើនឡើងខ្ពស់បាទកើនឡើងខ្ពស់លើសពីទីដងនៃសម្លៃធម្មតានៃប្រង់ឡាមីណាយើង ពីនោះបានជាពេលវេលាដែលគេធ្វើចាប់បានមិនទាន់យើងនៅក្រោមពីដងពីនោះគឺជាទូទៅគឺយើងមិនទាន់ចាប់បានទេចាចាហើយចុះតាចាតាមមុខនេះបាទសូមជួយតាមមុខទៅនឹងថាវិការបាទថាវិការពីព្រោះនៅក្នុងយើងគ្មានសេគ្យូរីទេសូសៀលហើយជាទីតទៅថាវិការតទៅនឹងចំណងសម្បត្តិរបស់អ្នកជំនាញមិនទីផងហើយថាតើគាត់នឹងមានថាវិការនឹងពេញឆ្នាំនឹងដែរឬអត់ជួនកា នេះគឺកត្តាសំខាន់ក្នុងការអនុវត្តដើម្បីយើងជាថាយើងត្រូវព្យាបាលទីពូថ្លើមប្រភេទ B នេះគឺយើងព្យាបាលមិនមែនព្យាបាលរយៈពេលមួយខែពីរខែឬក៏មួយឆ្នាំពីរឆ្នាំទេគឺការដែលព្យាបាលរបស់វាគឺគ្រាន់តែយើងសង្កត់
kể hàng xa virus suppression và mình miễn nam mũi mà nó phải bỏ đi để ai thư cao phía ba eradication virus này như lại về thư cao đẹp phía ba còn phải chỉ virus suppression kết nhiệm bộ phải dựng dạng mà là cao phát nghề rốt và để xét cao phía ba thêm cho dạng phía dưới một vài như rộp chân nắm ai mùi dự vật mà để xét ការដែលយើងវិភាសានៅជាមួយវិការសំខាន់បាទអញ្ចឹងបានន័យថានៅក្នុងពេលដែលមិនអាចទទួលការព្យាបាលបាននេះថាតើគាត់គ្មានមធ្យោបាយអ្វីផ្សេងឧបមាថាគាត់មានគ្មានថវិការក្នុងករណីហ្នឹងគឺគាត់ត្រូវតែទុកតាមដំណើរទៅឬក៏យ៉ាងម៉េចដែរចា៎បាទខ្ញុំនិយាយគាត់គ្មានថវិការបាទពេលហ្នឹងគឺជាបញ្ហាមួយដែរលំបាកយើងគាត់តែបើសិនជាក្នុងករណីខ្លះយើងគាត់ក៏មិនទាន់ដល់សមាគមព្យាបាលយើងគាត់តែប្រាប់វិធីថាមកគាត់ពិសារស្រា មកគាត់ពិសារស្រាមកដែរណាដែលជាលេមកគនមានបញ្ហាកណ្ដាលក្នុងហែនទៀតបាទពីព្រោះយើងនៅថាផ្លៅពេកបែងកាលណាមិនជាបានអ្វីទាំងអស់វាមានចិត្តសាធិរយហើយអត់ថ្ងៃដែរចាចាដោយតែអាចវត្តទៅមានកុំប្លីកេសិនចិត្តសាធិរយអាចអត់ថ្ងៃចាចាហើយពេលនេះគឺយើងប្រហែលទៅលើប្រវត្តនេះគឺយើងបានវាប្រហែលថាគាត់អាចមានគ្រោះថ្នាក់30%ហើយគឺជា គាត់មិនជាមកបាយអស់ហើយបើសិនជាគាត់គោរពសំណាក់មិនទៅទៀនស្រាគាត់មិនជាទូទាំងខាងលក្ខណាដូច្នេះអាការគោសាក់នេះខាងតែជប់ទៀតជាងនឹងបាទចាជប់ឲ្យគ្មានក្នុងចាក្នុងករណីគ្មានការព្យាបាលសោះហើយគាត់មានសំណាងមិនល្អគាត់ចូលទៅក្នុងចំណោមភាគរយតិចដែលមានជំងឺនោះនោះនឹងអាចស្លាប់បានបាទបាទពេលនោះគឺគាត់ប្រតិកម្មនៅក្នុង30%ដែលមានវាសនាស្អប់គាត់នឹងអាចវត្តទៅព្រឹងថានឹងមហារីឆ្លាមសិនជាគ្មានការព្យាបាលនេះជាការពិតបាទ តែចំពោះខ្លាវប្រភេទ3យើងមានវ៉ាក់សាំងយើងមានថ្នាំការពារដូច្នេះកូនគឺយើងនៅស្រុកយើងគឺនៅអាស៊ីជាមួយមិនថាស្រុកយើងនេះគឺការឆ្លងច្រើនឆ្លងតាំងពីទារកការចេញពីម្ដាយពីស្មាកូនដូច្នេះយើងត្រូវកូនដែលមានតែការមកភ្លាមអត់ទេអមមែនគេដែលមានមានផ្សេងពោះគាត់ត្រូវតែជួបគ្រូពេទ្យឲ្យទៅធ្វើតេស្តឈាមដើម្បី ដឹងថាគាត់មានខ្លាំងប្រភេទ3នេះអត់ហើយបើសិនជាគាត់មានពេលហ្នឹងគឺគាត់នឹងឲ្យដំបូងមានធ្វើយ៉ាងម៉េចនៅពេលដែលសម្រាលដើម្បីការពារទារកនេះកុំឲ្យឆ្លងប្រភេទវីរុសបេនពីម្ដាយហើយបន្តមកទៀតបើសិនជាម៉ែនេះមិនមានប្រភេទខ្លាំងបេក៏ដោយនៅពេលទារកមានការស្មោត្រូវធ្វើវ៉ាក់សីនាសិនភ្លាមបាទហើយបច្ចុប្បន្ននេះនៅប្រទេសយើងមានបញ្ចូលវ៉ាក់សាំងនេះហើយ ទៅក្នុងកម្មវិធីជាតិបាទចាប់តាំងពីឆ្នាំ2006នៅពេលដែលមានវ៉ាក់សាំងបញ្ចូលក្នុងវ៉ាក់សាំងប្រភេទមួយក្នុងកម្មវិធីជាតិនឹងជួយជាក់ថាជារដ្ឋអន្តរជាតិរបស់ខ្មែរយើងពិតជាបានទទួលហើយឈានរាជ្យទៅថ្ងៃក្រោយពិតជាមានពិតជាមានសំណាងគឺមានការឈឺបេនឹងគឺពិតជាចុះថយហើយបាទចាចា